ពីភូមិមួយប្រែស្ងប់ស្ងាត់បាត់ទាំងសំឡេងឆ្លងឆ្លាតអោខ្លួនខ្ញុំអើយរងឯកាតើនៅនឹងមានណាកំណត់ជុំដោយប្រត់តើនាងណាមកកំណត់វាសនាចាអោជួបនាងផងពីឯកាចូលមករំរិតបែដូងរងថ្ងៃអារម្មណ៍នេះឆ្លើយថាស្រីជាម្ចាស់ចិត្តរយយកស្នើជ្រៀងក្បែរដូងចាំលើខ្លាអំខុនផាបានលឺដោស្រីជួយប្រាប់នាងថាខ្ញុំនឹករង់ថ្ងៃដួងច័ន្ទស្អប់ໃក្តីស្នេហ៍នឹងផងដីស្នេហ៍